ម្ពីរយូហានជំពូក14ខ2ដល់ខ3ទំព័រ1389ខ្ញុំបានជូននៅក្នុងដំណាក់នៃព្រះបិតាខ្ញុំមានទីលំនៅជាច្រើនពំនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាបើខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឲ្យខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅក្នុងកន្លែងដែលខ្ញុំនៅនោះដែរថ្ងៃនេះខ្ញុំបានបងប្អូនពិចារណាពីមនុស្សពីរនាក់តើយើងអាចយល់ពីហេតុការណ៍នេះដល់កម្រិតណានៅពេលដែលយើងឮពាក្យរបស់មនុស្សពីរនាក់នេះបាននិយាយសូមយើងប្រើគំនិតក្នុងការដែលយើងគិតហើយពិចារណាមនុស្សពីរនាក់នេះគឺម្នាក់អ្នកជឿព្រះហើយម្នាក់អត់ជឿព្រះអ្នកអត់ជឿព្រះមានជំងឺជាទម្ងន់បាននិយាយថាខ្ញុំនឹងលាចាកចោលផ្ទះដល់ធំរបស់ខ្ញុំហើយអ្នកជឿព្រះបាននិយាយថាខ្ញុំនឹងទៅឯផ្ទះដល់ល្អរបស់ខ្ញុំសូមអពរពិចារណានេះបញ្ជាក់ពីជីវិតចុងក្រោយចំពោះមនុស្សពីរនាក់មួយជឿព្រះមួយអត់ជឿព្រះអ្នកអត់ជឿបាននិយាយថាលាចាកចោលរបស់ដែលគេមាននៅលើលោកនេះប៉ុន្តែអ្នកដែលជឿព្រះនិយាយថាតរោគេថាបានទៅកន្លែងផ្ទះដល់ល្អអពុរឯងខុសគ្នាយ៉ាងធំធេងបើយើងគិតហើយពិចារណាពីជីវិតដ៏មានតម្លៃពីហេតុការណ៍ដែលព្រះបន្ទូលនេះបានបានសម្ដែងឡើងហេតុអីបានជាអ្នកជឿព្រះបាននិយាយដូច្នោះពីព្រោះដោយមានបទគម្ពីរទូអង្គព្រះបាននិយាយបើសម្ដែងនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គព្រះអង្គបានប្រាប់ថានៅក្នុងដំណាក់នៃព្រះបវេដាខ្ញុំមានទីលំនៅជាច្រើនពុំនោះខ្ញុំប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាបើខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឯខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរបងប្អូនហើយអ្នកជឿព្រះនេះមានសេចក្តីសង្ឃឹមទុកចិត្តតាមសេចក្តីសន្យាដែលព្រះបន្ទូលបានបានសម្ដែងដឹងពីគោលដៅនៃជីវិតដឹងពីភាពចុងក្រោយដែលយើងមិនអាចនៅលើលោកីយ៍នេះបានហើយនៅមានទីសង្ឃឹមដែលព្រះបានសន្យាកាលពីពេលដែលយើងគិតហើយពិចារណាធ្វើឲ្យយើងមានសេចក្តីកម្លានៅក្នុងចិត្តអស់អ្នកដែលជឿព្រះអម្ចាស់មានភាពមួយដែលជួយជំរុញទឹកចិត្តកម្លាំងទឹកចិត្តយើងឲ្យបានមានលក្ខណៈមួយគឺជាភាពកក់ក្តៅដែលព្រះបានផ្ដល់សេចក្តីសង្ឃឹមនៅពេលចុងបញ្ចប់ជីវិតនៅលើលោកនេះព្រោះជំនឿ
ំនឿនេះមិនមែនគ្រាន់តែថាជឿទេគឺជឿលើព្រះដ៏ជាទូអង្គព្រះជឿលើព្រះនៃសេចក្តីសន្យាជឿលើព្រះដែលជាព្រះអង្គសង្គ្រោះដល់ព្រលឹងមនុស្សអ្វីដែលព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបាននិយាយនៅក្នុងបទគម្ពីរនេះគឺព្រះម្ចាស់ចង់ប្រាប់ពីឋានសួគ៌សេចក្តីជំនឿជំរុញឲ្យយើងឃើញទៅដល់ចុងនៃចុងពីពាក្យដែលព្រះបាននិយាយការដែលព្រះរៀបកន្លែងនេះមិនមែនរៀបនៅលើរូបកាយនេះទេព្រះម្ចាស់បានរៀបនៅឋានសួគ៌ព្រះម្ចាស់ចង់ប្រាប់ថាឋានសួគ៌ដែលព្រះយេស៊ូវបានរៀបទុកសម្រាប់ឲ្យដល់អ្នកដែលជឿព្រះអង្គអ្នកដែលទទួលស្គាល់នាមរបស់ផងព្រះអង្គអ្នកដែលទទួលសេចក្តីសន្យាដែលព្រះបានសន្យាធ្វើឲ្យអ្នកនោះមានសង្ឃឹមក្នុងក្នុងជីវិតហើយយើងរស់នៅលើលោកនេះយើងបានដឹងខ្លះខ្លះពីលក្ខណៈនៃឋានសួគ៌គឺជាកន្លែងដែលបរិសុទ្ធហើយសេចក្តីពោពេញទៅភាពរុងរឿងនិងសេរីល្អនៃព្រះមានលទ្ធិនោះតែនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះដែលយើងធំដឹងក្តីកាលណាឡើងគឺយើងឃើញពីបំណងរបស់មនុស្សគ្រប់សាសន៍គឺមានបំណងទៅតាមសູ້ខំធ្វើគ្រប់ទាំងមធ្យោបាយទាំងអស់ដើម្បីអីដើម្បីឋានសួគ៌ថ្ងៃនេះយើងនឹងសួរថាតើអ្នកណាអាចចូលឋានសួគ៌បាននេះជាសំណួរមួយដ៏ធំដែលមនុស្សពុំបានគិតពិចារណាគំនិតដែលមនុស្សបានគិតនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះគិតស្មានថាឋានសួគ៌គឺជាការមួយដែលមនុស្សគ្រាន់តែធ្វើសេចក្តីល្អនៅលើលោកនេះនឹងបានទៅដល់ទីនោះដោយព្រោះគ្មានព្រះបន្ទូលនៃព្រះដោយព្រោះប្រើគំនិតខ្លួនឯងគិតស្មានដោយចោះសេចក្តីស្មានវាអាចជាការពិតវាអាចជាការមិនពិតប៉ុន្តែចំពោះសេចក្តីពិតដែលបើសម្ដែងនៅក្នុងដំណឹងល្អគឺជាភាពពិតដែលមនុស្សនឹងត្រូវទទួលនៅក្នុងជីវិតដែលជឿចំពោះព្រះអង្គជឿចំពោះព្រះយេស៊ូវមិនមែនជាការស្មានទេគឺជាការដែលយើងទទួលសេចក្តីពិតពីព្រះយើងទទួលសេចក្តីសន្យាពីព្រះអង្គយើងទទួលភាពបរិសុទ្ធពីព្រះសេចក្តីសុចរិតពីព្រះភាពរុងរឿងឧត្តមពីព្រះពីព្រោះព្រះអង្គទ្រង់សន្យាថានឹងធ្វើឲ្យដែលជឿព្រះម្ចាស់បានទទួលភាពសុចរិតពីព្រះអង្គដើម្បីនឹងចូលទៅក្នុងឋានសួគ៌នៃព្រះដូច្នេះឋានសួគ៌គឺមានទំនាក់ទំនងនៅក្នុងសេចក្តីសុចរិតរបស់ព្រះមិនមែនជាសេចក្តីសុចរិតដែលយើងធ្វើនៅលើលោកនេះឡើយបើយើងមិនយល់ពីការសុចរិតនេះគឺយើងមិនបានស្គាល់នាមព្រះអង្គទេគឺយើងប្រឹងដោយខ្លួនឯងដែលជាការស្មានចំពោះជីវិតមនុស្សដែលយើងរស់នៅលើលោកនេះសំណួរដែលខ្ញុំសួរនេះគឺធំណាស់សម្រាប់ឲ្យបងប្អូនទាំងអស់បានពិចារណា
តើយ៉ាងណាអាចជួលបានគម្ពីរវិវរណៈចំពោះ21ខ27បាននិយាយថាជួលបានតើអ្នកណាដែលមានឈ្មោះក៏ទុកក្នុងបញ្ជីជីវិតរបស់កូនជាមប៉ុណ្ណោះបងប្អូនណាកន្តអរងចំពោះអ្នកដែលជឿចំពោះព្រះម្ចាស់មានភាពកក់ក្ដៅមានសេចក្ដីលំនឹងដែលព្រោះយើងបានរៀនព្រះបន្ទូលនៃព្រះប៉ុន្តែព្រះបន្ទូលថ្ងៃនេះធ្វើយើងភ្ញាក់ផ្អើលជាខ្លាំងពីព្រោះកម្រិតដែលយើងគិតមិនដល់កម្រិតនេះទេយើងគិតថាបើសិនជាខ្ញុំគ្រាន់តែមកព្រះវិហារប្រហែលជាបានបើសិនជាខ្ញុំធ្វើល្អប្រហែលជាមិនអីទេបើសិនជាខ្ញុំចេះជួយដល់អ្នកដទៃខ្ញុំប្រហែលជាបានទៅកន្លែងដែលល្អនោះដែរយើងសង្ឃឹមពីអ្វីដែលយើងធ្វើសម្រាប់គោលគំនិតដែលយើងមាននៅលើលោកនេះប៉ុន្តែថ្ងៃនេះព្រះបន្ទូលបានបើកសម្ដែងយ៉ាងជាក់ច្បាស់បងប្អូនហើយអ្នកដែលចូលបានគឺអ្នកដែលមានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតរបស់កូនជាមប៉ុណ្ណោះកន្តអារម្មណ៍ដូចនេះធ្វើឲ្យយើងយល់ពីចម្រៅនៃសេចក្តីជំនឿដែលយើងជឿចំពោះព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមានតម្លៃណាស់ការដែលជឿព្រះនេះមិនមែនធម្មតាមិនមែនលេងសើចក៏មិនមែនជាការដែលយើងគ្រាន់តែជឿនោះទេគឺជាតម្លៃនៅក្នុងការដែលយើងជឿចំពោះព្រះជាតម្លៃមួយយ៉ាងខ្ពស់បំផុតពីព្រោះជំនឿនេះឯងដែលធ្វើឲ្យយើងបានទទួលឈ្មោះនៅក្នុងបញ្ជីជីវិតនៃព្រះបើយើងគ្មានជំនឿទេគឺគ្មានទំនាក់ទំនងជាមួយនឹងព្រះអង្គម្ចាស់សោះឡើយទោះបីជាយើងធ្វើល្អដល់កម្រិតណាក៏ដោយនៅក្នុងលោកីយ៍នេះគ្មានទំនាក់ទំនងជាមួយនឹងព្រះបើយើងគ្មានទំនាក់ទំនងជាមួយនឹងព្រះធ្វើម្ដេចឲ្យយើងមានឈ្មោះនៅក្នុងបញ្ជីជីវិតនៃកូនជាមរបស់ព្រះតែកូនជាមព្រះមានឈ្មោះសម្រាប់បងអ្នកដែលព្រះអង្គម្ចាស់បានកត់នៅក្នុងបញ្ជីរបស់ផងព្រះអង្គជំរុញទឹកចិត្តឲ្យយើងជួយពីតម្លៃនៃសេចក្តីជំនឿខ្ញុំកំឡាចិត្តបងប្អូនកុំឲ្យបន្ទាបសេចក្តីជំនឿសូមលើកសេចក្តីជំនឿនេះឲ្យបានខ្ពស់ទោះបីជាអ្នកមិនជឿគេបងអាក់ជំនឿយើងដល់កម្រិតណាក៏ដោយជំនឿយើងមិនត្រូវការបងអាក់ទេគឺជំនឿយើងត្រូវបានលើកតម្កើងដោយសារយើងស្គាល់ព្រះដ៏ពិតព្រះអង្គម្ចាស់រក្សាសេចក្តីជំនឿនេះដល់អស់អ្នកជឿចំពោះព្រះអង្គព្រះម្ចាស់ការពាររាល់ថ្ងៃព្រះម្ចាស់អិតផ្ទុំមួយរលាវឡើយដើម្បីជួយការពារសេចក្តីជំនឿយើងកុំឲ្យបាត់បង់ពីព្រោះបើយើងគ្មានសេចក្តីជំនឿនេះយើងក៏គ្មានសេចក្តីសុចរិតពីព្រះដែរសេចក្តីជំនឿនេះជួយយើងទាំងអស់នៅក្នុងសេចក្តីសង្គ្រោះនៃព្រះឲ្យយើងគោរពធ្វើតាមព្រះអង្គសេចក្តីជំនឿឲ្យយើងស្រឡាញ់ព្រះហើយធ្វើតាមព្រះសេចក្តីជំនឿឲ្យយើងចេះជួយដល់អ្នកដទៃសេចក្តីជំនឿនេះចេះជួយឲ្យយើងបម្រើក្នុងកិច្ចការងាររបស់ផងព្រះអង្គបើអត់មានសេចក្តីជំនឿទេគឺមិនគប់ដល់មហាទេនៃព្រះឡើយបងប្អូនណា
បងប្អូនចង់ទៅឋានសួគ៌ខ្ញុំអត់ជឿទេខ្ញុំគិតតែស្គាល់ព្រះយេស៊ូវបានហើយបងប្អូនអត់គោះប្រាថ្នាព្រះអង្គទេជឿហើយឲ្យព្រះអង្គម្ចាស់សុខព្រះទ័យដើម្បីអីដើម្បីមានភាពស្និទ្ធស្នាលជាមួយនឹងព្រះភាពស្និទ្ធស្នាលជាមួយនឹងព្រះគឺបងប្អូនប្រកបជាមួយនឹងព្រះអង្គរៀនពីព្រះអង្គនិយាយទៅរកព្រះអង្គទូលសូមអង្វរដល់ព្រះម្ចាស់សូមសេចក្តីមេត្តាពីព្រះម្ចាស់សូមយាងព្រះម្ចាស់យាងមកគង់សន្ធិដ្ឋក្នុងក្នុងចិត្តដែលទូបង្គំកំព្រាដែលទូបង្គំរងាដែលទូបង្គំកំពុងតែព្រួយបារម្ភសូមយាងព្រះម្ចាស់មកគង់សន្ធិដ្ឋនោះហើយភាពស្និទ្ធស្នាលជាមួយនឹងព្រះដែលព្រះម្ចាស់ទ្រង់ស្គាល់ដែលព្រះម្ចាស់ទ្រង់ជួយការពារដើម្បីឲ្យយើងរួចផុតពីសេចក្តីវិនាសនៅក្នុងជីវិតដែលយើងរស់តាមរបៀបលោកីយ៍នេះការដែលយើងជឿព្រះអង្គនេះពេលដែលយើងមានជំនឿចំពោះព្រះមិនមែនយើងខ្លាចទៅជាអ្នកខាច់រៀនទេបងប្អូនហើយកុំឲ្យគិតថាអូខ្ញុំជឿព្រះខ្ញុំបានទៅឋានសួគ៌បងប្អូនកាច់រៀនបងប្អូនដូចជាវាគ្រាន់បើជាអ្នកដន្ត្រីនោះក៏អត់ត្រូវដែរជំនឿដែលយើងមានចំពោះព្រះគឺជាការដែលយើងទទួលលន់ទូអង្វរចំពោះព្រះហើយនេះបានជាអ្នកដែលជឿព្រះសារភាពទទួលសូមឲ្យអង្វរដល់ព្រះបានពីព្រោះដើម្បីសូមសេចក្តីមេត្តាពីព្រះដើម្បីសូមឲ្យព្រះបានទទួលឈ្មោះដាក់ក្នុងជីវិតរបស់ផងព្រះអង្គព្រះអង្គមានចិត្តយោឃើញឈ្មោះព្រះល្អស្អាតណាឈ្មោះនេះព្រះអូគេយកឈ្មោះនេះមួយដាក់ក្នុងជីវិតព្រះអង្គមិនធ្វើចិត្តទេព្រះអង្គយកឈ្មោះអ្នកណាដែលលន់ទូចំពោះព្រះអង្គឈ្មោះអ្នកណាដែលសារភាពជាមួយនឹងព្រះអង្គឈ្មោះអ្នកណាដែលទទួលស្គាល់ព្រះម្ចាស់ដែលជាអ្នកបង្កើតជីវិតយើងដែលយើងបានមានជីវិតរស់នៅក្នុងលោកនេះស្គាល់ថាព្រះអង្គជាព្រះនៃទូបង្គំព្រះអង្គជាព្រះដែលសាប្រលឹងទូបង្គំឲ្យមានជីវិតមកទួលសុខថ្ងៃនេះយល់ដឹងពីភាពពិតនៃជីវិតពីព្រោះព្រះអង្គបានយកព្រះទ័យទុកដាក់ណាស់ដល់ប្រលឹងមនុស្សជាជាងមនុស្សដែលមិនស្គាល់ប្រលឹងរបស់ផងខ្លួនព្រះអង្គសោកស្ដាយយ៉ាងក្រៃលែងចឹងហើយបានជាព្រះយេស៊ូវយាងមកក្នុងលោកីយ៍នេះដើម្បីអីដើម្បីមកយកជ័យជំនះឲ្យដល់មនុស្សដើម្បីកុំឲ្យមនុស្សត្រូវចាញ់ពីព្រោះមនុស្សទាំងអស់ត្រូវចាញ់ចំពោះខ្មាំងសត្រូវដែលគេថាជាមេបាសាតានដែលបាននាំឲ្យលោកីយ៍ទាំងមូលវង្វេងពាក្យថាវង្វេងនេះអាចដូចនេះគឺអត់ស្គាល់ព្រះស្គាល់អ្វីផ្សេងដែលមិនមែនជាព្រះថាជាព្រះការនេះហើយដែលព្រះយេស៊ូវបានយាងមកដើម្បីបង្រៀនដល់មនុស្សដើរជាមួយនឹងមនុស្សប្រាប់ពីនគរឋានសួគ៌ដល់មនុស្សបងប្អូនហើយព្រះម្ចាស់ជ្រើសយើងយកសិស្ស12នាក់ដើរជាមួយព្រះអង្គរៀនជាមួយព្រះអង្គទទួលទានអាហារជាមួយនឹងព្រះអង្គ
ហើយព្រះម្ចាស់បាននិយាយហេតុការណ៍នេះយ៉ាងដូចនេះមុនពេលដែលព្រះម្ចាស់ត្រូវគេឆ្កាងព្រះអង្គមុនហេតុការណ៍នេះកាលព្រះម្ចាស់បាននិយាយប្រាប់ខ្លួនជាស្រេចពួកសិស្សព្រះម្ចាស់ឆ្ងល់ណាស់តើតាំងណាបើព្រះអង្គទៅមុនបានទៅហើយបងប្អូនហើយព្រះអង្គប្រាប់ថាព្រះអង្គម្ចាស់ទៅរៀបកន្លែងឲ្យអ្នករាល់គ្នាហើយព្រះម្ចាស់នឹងត្រឡប់មកវិញមកយកអ្នកណាអ្នកដែលជឿព្រះម្ចាស់ឲ្យទៅណាទៅនៅកន្លែងដែលព្រះម្ចាស់បានគង់នៅនោះដែរហើយព្រះម្ចាស់ទៅឲ្យណាគឺព្រះម្ចាស់បានគង់នៅលើបល្ល័ង្កនៅឋានសួគ៌របស់ផងព្រះអង្គដូច្នេះអ្នកដែលជឿព្រះម្នាក់ដែលបាននិយាយថាខ្ញុំនឹងទៅឯផ្ទះល្អរបស់ខ្ញុំពីព្រោះនេះនឹងយល់ថាអ្វីដែលព្រះទ្រង់ធ្វើនោះគឺល្អពិសេសសម្រាប់ជីវិតដែលយើងកំពុងតែឃើញនៅជួបប្រទះតែព្រះបានសន្យាដល់ជីវិតមនុស្សបងប្អូនបងប្រាប់ចាស់និយាយថាឋានសួគ៌គ្មានអ្វីទៅប្រៀបប្រដូចបានទីលំនៅបងប្អូននៅឋានសួគ៌គឺពិសេសពិសាលតែធ្វើឲ្យយើងមានអំណរមានភាពកក់ក្ដៅរីករាយនៅក្នុងជីវិតដល់ពេលណាដែលយើងបោះជំនឿចេញពីលោកនេះគឺយើងជួបនៅផ្ទះដ៏វិសេសវិសាលដែលព្រះបានរៀបចំទុកឲ្យកម្លាំងចិត្តយើងមែនទេយើងមានអំណរនៅក្នុងដំណើរជីវិតឋានសួគ៌ជាឋានព្រះឋានសួគ៌ជាកន្លែងដែលព្រះគង់នៅហើយឋានសួគ៌ជាបល្ល័ង្កដែលព្រះម្ចាស់សោយរហូតអស់កលជាណាមនុស្សត្រូវការស្គាល់ព្រះហើយពឹងព្រះដើម្បីឲ្យព្រះតម្រង់ផ្លូវបញ្ជាក់ឲ្យយើងដឹងថាជីវិតមនុស្សដែលយើងរស់នៅក្នុងលោកនេះបើគ្មានព្រះទេយើងមិនអាចដើរត្រង់ផ្លូវបានឡើយបងប្អូនចេះហើយបានជាព្រះបន្ទូលព្រះឲ្យយើងពឹងដើម្បីឲ្យព្រះបានជួយដំណើរផ្លូវសូមអរគុណមើលគម្ពីរសុភាសិតចំពោះព្រះចំពោះ3ខ5ចំពោះ849ខ5និងខ6ខ្ញុំបានជួយចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់ពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឡើយត្រូវឲ្យទទួលស្គាល់ត្រង់នៅគ្រប់ទាំងផ្លូវឯចុះនោះត្រង់នឹងតម្រង់អស់ទាំងផ្លូវច្រករបស់ឯងអរគុណកម្លាំងចិត្តដល់យើងគ្រប់គ្នាចិត្តឲ្យបានជាតិនៅក្នុងព្រះប្រោះឲ្យយើងពឹងខ្លួនឯងទេព្រះអង្គកម្លាំងចិត្តឲ្យយើងពឹងដល់ព្រះអង្គដើម្បីអីដើម្បីឲ្យយើងបាននៅក្នុងផ្លូវរបស់ផងព្រះអង្គបើកណាយើងអត់ពឹងព្រះយើងមិនអាចនៅក្នុងផ្លូវរបស់ព្រះបានទេពីព្រោះមានទំនៀមជាច្រើនដែលទាញយើងចេញពីផ្លូវរបស់ផងព្រះអង្គចិត្តឲ្យបើយើងអត់មានសេចក្តីការពារពីព្រះម្ចាស់យើងនឹងត្រូវគិតចេញពីផ្លូវនៃព្រះយើងអត់មានកម្លាំងដើម្បីតតាំងទីចឹងហើយបានជាព្រះម្ចាស់ទ្រង់សុខថាតែយើងមានព្រះបន្ទូលសម្រាប់ជួយនៅពេលដែលយើងទន់នៅពេលដែលយើងខ្សោយនៅពេលដែលយើងរវល់នៅក្នុងជីវិតដែលយើងជួបប្រទះនៅក្នុងលោកនេះ
ពឹងដល់ព្រះយេហូវ៉ាឲ្យអស់ពីចិត្តបងប្អូនឃើញពីអីទេអស់ពីចិត្តមានពីអីមួយទៀតទេស្រឡាញ់ព្រះឲ្យអស់ពីចិត្តមិនតិចតួចទេណាបងប្អូនហើយបងប្អូនកុំឲ្យពឹងព្រះញ៉ៃលេងនៃជាមួយបងពឹងព្រះគឺពឹងអស់ពីចិត្តបានសេចក្តីថាបងប្អូនអស់សមត្ថភាពហើយរឿងអីក៏ដោយយើងអស់សមត្ថភាពហើយបានជាយើងស្នេហ៍ទៅព្រះម្ចាស់ឲ្យព្រះម្ចាស់ទ្រង់ជួយពេលដែលខ្ញុំជឿពេលដែលខ្ញុំក្រោមរួយខ្ញុំអស់សមត្ថភាពខ្ញុំស្នេហ៍ទ្រង់ព្រះឲ្យព្រះជួយពឹងព្រះម្ចាស់អស់ពីចិត្តអស់អាងលើកម្លាំងខ្លួនទីពេលណាដែលខ្ញុំដើរបានព្រះបានប្រោះខ្ញុំព្រះបានជួយខ្ញុំព្រះបានលើកខ្ញុំឡើងបងប្អូនហើយសរសើររំកើបដល់ព្រះពីព្រោះព្រះទ្រង់ជាអ្នកដែលជួយកម្លាំងចិត្តយើងដល់ពេលដែលយើងពឹងព្រះម្ចាស់អស់ពីចិត្តកុំឲ្យពឹងយោបល់របស់ខ្លួនឡើយបងប្អូនហើយកុំឲ្យគិតថាខ្លួនឆ្លាតបងប្អូនឆ្លាតប៉ុណ្ណាក៏ដោយបងប្អូនស្គាល់ព្រះបន្ទូលនៃព្រះព្រះបន្ទូលបាននិយាយថាកម្រិតអាយុខ្ពស់ជាងមនុស្សដែរផ្លូវអាយុខ្ពស់ជាងផ្លូវឯងតើមានអ្វីឲ្យយើងឆ្លាតជាងព្រះកាបងប្អូនទីប្រសើរជាងបើយើងទៀតចំពោះព្រះព្រះអាណិតមេត្តាតែបងប្អូនចង់ខ្ពស់ជាងព្រះបងប្អូនហើយព្រះម្ចាស់មិនមានសេចក្តីក្រោចំពោះអ្នកដែលដល់មកកាលខ្លួនឯងចឹងហើយបានជាដែលជឿព្រះគឺល្អមែនទេមែនបងប្អូនឯដែលជឿព្រះល្អណាស់ពីព្រោះយើងបានទៀតចំពោះព្រះអង្គទាំងអស់គ្នាយើងលើកតម្កើងព្រះម្ចាស់តែមួយដែលខ្ពស់បំផុតយើងមានសិទ្ធិពីព្រះម្ចាស់ក្នុងការថ្វាយបង្គំព្រះក្នុងការនិយាយព្រះបន្ទូលក្នុងការជួយគ្នាក្នុងការអប់រំគ្នាដោយសារនាមរបស់ផងព្រះអង្គដល់ព្រះគម្ពីរសុភាសិតនេះដល់ពេលបងប្អូនពឹងព្រះម្ចាស់អស់ពីចិត្តមានន័យថាយើងរកព្រះគ្រប់កាលៈទេសៈអ្នកខ្លះរកព្រះដល់ពេលមានបញ្ហាពេលណាមានឧបសគ្គមានទុក្ខព្រួយរកព្រះពេលណាបានសប្បាយភ្លេចព្រះអង្គមែនទេការមួយដែលធ្វើយើងមានការអូសទាញដែលធ្វើយើងខ្សោយដែលធ្វើយើងរវល់ចឹងហើយបាទខ្ញុំកំឡាចិត្តបងប្អូនថ្ងៃនេះពាក្យដែលថារោគព្រះអស់ពីចិត្តគឺគ្រប់ពេលទោះបីជាយើងសប្បាយក៏ដោយយើងនៅតែរោគព្រះទោះបីជាបងប្អូនមានសុខភាពល្អក៏ដោយនៅតែរោគព្រះទោះបីជាខ្ញុំជឿក៏ដោយសំដៅខ្ញុំនៅតែរោគព្រះគ្រប់កាលៈទេសៈជីវិតដែលខ្ញុំរស់ក្នុងលោកនេះគឺខ្ញុំរោគព្រះគ្រប់វិនាទីគ្រប់ដំណើរដែលខ្ញុំដកចេញចូលអត់ព្រះព្រះអង្គឡើយបងប្អូនគិតខ្មាស់ខ្លួនឯងទេពេលមានរឿងរត់ទៅរកព្រះពេលសុខសប្បាយព្រះព្រះអង្គឆោតមិនដែលឲ្យអីល្អទៅព្រះអង្គហើយរឿងនឹងព្រះអង្គបងប្អូនគិតខ្លួនយើងអត់ដែលបានអីល្អទៅឲ្យព្រះអង្គសោះហើយរឿងនឹងព្រះអង្គទេក៏មានមនុស្សមែនទេបងប្អូនគិតមកគឺថាយើងនឹងថាវាចេះហួសមកវាសាក់មែនហើយចេះហួសហួសពេករហូតដល់យើងអត់ស្គាល់ដល់ព្រះចឹងហើយបានស្ដីថាព្រះម្ចាស់ទ្រង់សព្វរហតី
នឹងជួយព្រមទាំងតម្រង់អស់ទាំងផ្លូវច្រកដែលយើងមានបញ្ហាល្អណាស់បងប្អូនពេលណាយើងខ្សោយពេលណាយើងធ្វើខុសពេលណាយើងមានបញ្ហាព្រះម្ចាស់ទ្រង់ជួយនៅពេលដែលយើងពឹងចំពោះព្រះអង្គអស់ពីចិត្តកុំឲ្យបោះបង់ព្រះអ្នកជឿព្រះត្រូវបានលើកឡើងព្រះបានលាងសម្អាតកែច្នៃចិត្តពេលដែលព្រះអង្គម្ចាស់ទ្រង់លាងមិនមែនលាងល្មមទេពីព្រោះព្រះអង្គម្ចាស់លាងល្មមមិនអាចទៅឋានបរិសុទ្ធនៃព្រះបានឋានបរិសុទ្ធនៃព្រះគឺពោពេញដោយសភាពនៃសុទ្ធដែលគ្មានអ្វីលីឡំសូម្បីតែបាបក៏គ្មាននៅទីនោះបោះចឹងហើយបើកាលណាយើងអត់បានស្អាតជាមួយនឹងព្រះអង្គយើងនឹងមានការពិបាកនៅក្នុងការចូលទៅក្នុងនគរព្រះមិនមែនដូចជាគំនិតមនុស្សនោះទេចឹងហើយបានជាព្រះម្ចាស់ទ្រង់សព្ទហត្ថីបានសម្ដែងនៅក្នុងបទគម្ពីរថាឲ្យយើងពិភាក្សាជាមួយនឹងព្រះអង្គក្នុងបទគម្ពីរអេសាយបងថាមកពិភាក្សាជាមួយនឹងគ្នាទោះបីជាបាបណាក៏ហំទាញយ៉ាងណាក៏ដោយនឹងបានសរដូចជាមានព្រះទ្រង់សព្ទហត្ថីនឹងលៀងសំខាន់ចិត្តយើងឲ្យបានសល់ឡើងវិញបងប្អូនកុំព្រួយកុំចាញ់កុំរបីខ្មាំងអូនែនែអាក្រក់ណាស់ព្រះជួយតែឯងទេបងប្អូនហើយមិនមែនជាពាក្យរបស់ព្រះទេពាក្យរបស់ព្រះយ៉ាងដូចម្ដេចទោះបាបដែរក៏ហំទេយ៉ាងណាគុំតែនឹងលីងដែរឲ្យបានសល់ដោយហ៊ីមបងប្អូនហើយចូលមករកព្រះបងប្អូនចង់ស្អាតមករកព្រះបងប្អូនចង់រួចមករកព្រះអាមែនបងប្អូនចង់បានឋានសួគ៌មករកព្រះកុំឲ្យរកអ្វីផ្សេងពីព្រះអង្គពីព្រោះឋានសួគ៌ជារបស់ព្រះអង្គហាឡេលូយាព្រះអង្គមានអនុញ្ញាតឲ្យឋានសួគ៌ទៅជាកន្លែងតែពេញដោយបាបទៀតហើយបាបមានត្រឹមតែលោកីយ៍នេះតែប៉ុណ្ណោះជំហានដែលបោះចេញពីលោកីយ៍គឺបាបលេងទៅជាមួយបងប្អូនហើយដល់ព្រោះអីដល់ព្រោះព្រះបន្ទូលដែលបងប្អូនបានរៀនដល់ព្រោះព្រះបន្ទូលដែលបងប្អូនបានគោរពដល់ព្រោះព្រះបន្ទូលដែលបងប្អូនបានលើកតម្កើងព្រះបន្ទូលនេះនឹងលាងសម្អាតអស់អ្នកដែលជឿចំពោះព្រះអង្គគម្ពីរវិវរណៈបានបង្ហាញថាអ្នកទាំងនោះជាពួកអ្នកដែលចេញពីគ្រាវេទនាយ៉ាងធំមកគេបានបោកអាវហើយធ្វើឲ្យឡើងសរក្នុងឈាមរបស់កូនឈាមបងប្អូនហើយយើងបានស្អាតបានរួចផុតពីបាបនេះដោយសារឈាមរបស់កូនឈាមឈាមអ្នកណាឈាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់បានសុគតហើយខ្ចាយនៅលើឈើឆ្កាលោកហេតុតែមានតម្លៃមួយឯងដែលទ្រង់អាចលៀងចិត្តដល់អាក្រក់នេះឲ្យបានសល់ឡើងវិញពេលណាចិត្តបងប្អូនបានស្អាតនគរឋានសួគ៌ជារបស់បងប្អូនបងប្អូនមានពិបាកស្រមៃបងប្អូនមានពិបាកប្រាថ្នាទៀតទេអ្នកជឿព្រះយេស៊ូវមិនមែនជាអ្នកប្រាថ្នាទៅឋានសួគ៌ទេគឺជាអ្នកដែលទៅឋានសួគ៌ជាមួយនឹងព្រះអង្គដែលបានម្ចាស់សន្យាថានឹងយកអ្នកនោះទៅឯកគោព្រះអង្គត
តនៅកន្លែងដែលព្រះម្ចាស់នៅទីនោះដែរដែលព្រះបន្ទូលបានបើកសម្ដែងឡើងដូច្នេះសូមបងប្អូនស្អាងស្ដីជំនឿរក្សាស្ដីជំនឿឲ្យបានរឹងមាំជាមួយនឹងព្រះគ្មានផ្លូវណាទៀតឡើយជាស្ដីអាកំបាំងនៃជីវិតដែលយើងវង្វេងក្នុងលោកីយ៍នេះមិនអាចរកឃើញអគុណព្រះដែលព្រះបន្ទូលព្រះទុកនៅឲ្យមានសម្រាប់យើងបានដឹងបានលឺនៅក្នុងពេលដែលយើងមានជីវិតរស់នៅលើលោកីយ៍នេះបងប្អូនហើយពេលដែលយើងបានជួបព្រះបន្ទូលដែលមានតម្លៃនេះធ្វើឲ្យយើងអាណិតដល់ជីដូនជីតារបស់យើងជីដូនជីតាដែលគាត់មិនដែលបានលឺមិនដឹងជាយ៉ាងណានោះនៅក្នុងផែនការរបស់ព្រះតែការសោកស្ដាយរបស់យើងចំពោះអ្នកដែលលឺហើយមិនទទួលដែលធ្វើឲ្យយើងសោកស្ដាយក្រំគ្រានៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះដែលបងប្អូនទាំងអស់គ្នាមិនអាចឈប់និយាយពីនាមព្រះបានដែលអំណាចមួយនៃព្រះចេះតែប៉ះពាល់រំជួយចិត្តយើងមិនអាចសងំសោកយកម្នាក់ឯងបានត្រូវតែបម្រើព្រះត្រូវតែជួយក្នុងកិច្ចការងារព្រះដើម្បីដល់អស់អ្នកដែលបដិសេធនោះបានវិលមករកព្រះអង្គម្ចាស់វិញបានចូលទៅក្នុងនគរព្រះវិញតែព្រះអង្គម្ចាស់ឯកទុំមួយរលាវគឺជាសេចក្តីអាល័យស្ដាយស្រណោះដល់អ្នកមិនដឹងមិនយល់ពីសេចក្តីដែលត្រូវរងវេទនាអកលក្នុងព្រះជួយឲ្យយើងបានរួចផុតពីសេចក្តីទុក្ខសោកគ្រប់យ៉ាងព្រះអង្គម្ចាស់បានផ្ដល់អំណរឲ្យជីវិតមានសង្ឃឹមនៅក្នុងសេចក្តីពិតតាមព្រះបន្ទូលសន្យានៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទបានជួយដល់អស់អ្នកដែលជឿដោយពិតត្រង់ក្នុងការគោរពហើយធ្វើតាមព្រះបន្ទូលបានលើកដំកើងនាមព្រះអង្គម្ចាស់ឲ្យបានកាន់តែកាន់ឡើងរហូតដល់អស់ជីវិតនៅក្នុងលោកីយ៍នេះការជឿព្រះមិនមែន1ឆ្នាំមិនមែន5ឆ្នាំមិនមែន10ឆ្នាំពាក្យថាជឿព្រះនេះគឺសម្ដៅទៅជីវិតដែលយើងរស់នៅលើโลกនេះបើកាលណាបងប្អូនប្រដាច់សេចក្ដីជំនឿនៅថ្ងៃណាបងប្អូននឹងដាច់ពីព្រះអង្គនៅថ្ងៃនោះដែរដូច្នេះសូមរក្សាសេចក្តីជំនឿនេះរហូតដល់យើងចាស់ចេញពីលោកីយ៍នេះទៅព្រះអង្គម្ចាស់ទ្រង់ធានាអាចជួយយើងបានកុំឲ្យសង្ឃឹមថាការដែលខ្ញុំជឿព្រះ2ឆ្នាំមកបានល្អហើយខ្ញុំលះបង់អស់ហើយខ្ញុំបានស្អាតបានល្អនៅក្នុងព្រះហើយខ្ញុំរួចខ្លួនហើយព្រះអង្គហើយបាយបាយសូមលាព្រះអង្គហើយខ្ញុំទៅរកកន្លែងចាស់របស់ខ្ញុំវិញពីព្រោះខ្ញុំបាន2ឆ្នាំជាមួយនឹងព្រះអង្គបងប្អូនជួយអបបានទេនៅក្នុងព្រះគឺនៅថ្ងៃដង្ហើមចុងក្រោយបងប្អូនចាប់តាំងពីពេលយើងជឿរហូតដល់ពេលដែលយើងអស់ដង្ហើមចុងក្រោយបងប្អូននោះហើយជាទីដែលយើងសង្ឃឹមតែយើងមានចិត្តមុំនៅក្នុងសេចក្តីជំនឿដែលជាប្រកាសថាខ្ញុំនឹងបានទៅដល់ផ្ទះដែលល្អដែលប្រកបចិត្តបានរៀបចំទៅ Sumo con la gente.